សួស្តីបងប្អូនថ្ងៃថ្ងៃនេះខ្ញុំឆ្លៀតពេលមកផ្លែតហើយទីទៀតទៅក្រៅវិញឡើយព្រោះត្រូវរៀបឯកសារទៅធនាគារធ្វើការគេបន្តិចហ្នឹងហើយហើយទុំមកផ្ទះមិញហើយរៀបចំឯកសារដែលផ្លេចយកទៅហ្នឹងហើយរត់ទៅធនាគារឥឡូវហើយប្រហែលជាថ្ងៃនេះឲ្យរវល់ការងារបន្តិចហ្នឹងហើយឃើញខំខំនេះមិនមែនខាតមិនមែនចំណេញទេណាខ្ញុំតែ demo ទេតែដោយសារខ្ញុំស្រាវជ្រាវកូដទៅទៀតខ្ញុំនិយាយរឿងរឿងរឿងចង់រឿងនិយាយរឿងរឿងពីរចំណុចនិយាយពី3នេះឥឡូវនិយាយហ្មងណាអឺយប់មិញម៉ោង21ខ្ញុំអូស TikTok ហើយនិង Facebook ទៅឃើញជនខលខូចអាចថាជនខលខូចឬក៏មិនណាអឺយើងមិនដឹងថានិយាយថាម៉េចឲ្យសមទេចង់និយាយថាបងប្អូនមុនជឿជាក់លើវិស័យ trade ណាមួយវិ forex ហ្នឹងណាមុនជឿជាក់បងប្អូនត្រូវស្វែងយល់សិនកុំអាជឿជាក់100%អឺដោយព័ត៌មានដែលខ្ញុំផ្ញើទៅទាំងប៉ុន្មានកុំថាគេកុំថាខ្ញុំសិក្សាសិនទៅជឿជាក់អត់បើជឿជាក់ចាំវេលុយឲ្យគេបើមិនជឿជាក់កុំវេលុយឲ្យគេអសោះក៏ប្រាប់ថាអញ្ចឹងពីព្រោះធម្មតាពាក្យថាគេគេបោកគេរៀបចំកាឡាស្អាតណាស់គេដើរធ្វើសើឲ្យលយអត់ដូចខ្ញុំជិះម៉ូតូក្លេកក្លាទេណាណាអាហ្នឹងវាអញ្ចឹងគេច្បាស់ជាតនុយឡានសង្ហាពាក់អាវពាក់បាត់កពាក់អីចឹងនេះលកខ្សែដៃខ្សែអីចឹងហើយហើយសើតែប៊ូសើអីហើយខ្ញុំពាក់តែជាងគ្រប់ធម្មតាហើយធ្វើការពាក្យខោកបយហើយម៉ូតូខែខែខែពេលខ្លះដេកអត់ឆេះទៀតអញ្ចឹងរាល់ការមុននឹងគេបោកយើងគឺគេរៀបចំខ្លួនប្រាណឲ្យស្អាតរៀបចំកន្លែងរៀបចំ office ឡើងស្អាតក្នុងការបោកអញ្ចឹងមុនបងប្អូននឹងជឿជាក់អឺមិនថាពីណាទេទាំងស្អីគេបើ account អ្នក broker ណាក៏ដោយបងប្អូននៅមុននឹងជឿជាក់គិតពិចារណាមើលសិនព្យាយាមមុននឹងដាក់លុយវិនិយោគណាមួយទៅលើគេត្រូវជឿជាក់សិននៅលើហ្នឹងនិយាយលើ broker ឬក៏អ្នកដែលគេថាគេមាន AI អីចឹងណា AI នៅខ្មែរមានច្រើនហើយខ្ញុំអត់ដឹងថាណាខ្លះទេហើយអ្នកខ្លះក៏យក AI ខ្ញុំទៅយកទៅលក់អឺហើយខ្ញុំក៏មិនថាយដែរហើយអ្នកខ្លះយក AI ខ្ញុំទៅចែក free ទៀតខ្ញុំទៅមិនឃើញខ្ញុំនិយាយវីដេអូមុនឃើញហើយដោយសារខ្ញុំរវល់ការងារខ្ញុំបិទទៅដល់ពេលបើកវិញរត់ឃើញគេយក AI ខ្ញុំទៅ free ឧទាហរណ៍ថាបើសិនជាខ្ញុំអត់បង្កើត AI ហ្នឹងទេខ្ញុំសង្កំធ្វើតែខ្លួនឯងពេលខ្ញុំតនេខ្ញុំបើករកលុយខ្លួនឯងអត់ចែកម្លែកចឹងសួរតើបងប្អូនបានកូដ AI ហ្នឹងហ៎បានយកទៅប្រើហ៎អានេះខ្ញុំអត់ចង់និយាយអត់អត់មែននិយាយរឿងអ្នកដែលយកទៅអត់តន់ជោគជ័យទេអ្នកអត់តន់ជោគជ័យមួយថ្ងៃពីរថ្ងៃទៀតនឹងជោគជ័យហើយខំតទៀតព្រោះមានអ្នកជោគជ័យច្រើនហើយកូដដែលខ្ញុំយកទៅឲ្យទៅច្រើនអ្នកណាស់ពីមុនខ្ញុំបើកសឹងតានេះអឺលក្ខណៈថា free support តិចតួចកាហ្វេកាទៀវក៏ញ៉ាំកាហ្វេកាទៀវមានអ្នកខ្លះទឹកដៃល្អល្អឲ្យច្រើនច្រើនខ្ញុំអរគុណហើយអ្នកខ្លះទៀតអត់ឲ្យតម្លៃខ្ញុំទេ2000មានអាសុំ free ទៀតសុំ free មួយថ្ងៃអត់ណាក៏4ទៅ5ដែរសុំ free ទៅទេតែហ្មងសួរថាខ្ញុំមានកម្លាំងចិត្តតទៀតទេបងប្អូនគិតមើលមើលអញ្ចឹងមិនថាអឺខ្ញុំមិនដឹងធ្វើមិនដែរហើយបើលេងចឹងចឹងចំណែនខ្ញុំមិនមែនសួរអញ្ចេះខ្ញុំរៀនអត់មានសញ្ញាបត្រទេផ្នែក IT និយាយតាមត្រង់តែកូដមិនបាញ់និយាយមួយខ្ញុំទេអែបគៀនហើយ database បាញ់និយាយមួយខ្ញុំអែបគៀនខ្ញុំកាន់ cloud ដែលនៅលើមេឃខ្លាំងជាងគេទាំងអស់គឺ top 5ហើយឥឡូវពង upgrade មកបន្តទៀតតែនៅ top 5មិនមែន top 10ណា top 5មួយក្នុងចំណោម5ពិភពលោកខ្ញុំកាន់ cloud ហ្នឹងហើយលបឿនលឿនមែនតើតិចទៀតខ្ញុំនឹងឡាន់អាហ្នឹងហើយហើយឧទាហរណ៍ថាអឺគេចំណែកជាងនេះគេចង់បិទ IP ហ្នឹងបិទមួយដើរមួយទៀតដើរទៅស្វ័យប្រវត្តិបើសិនជាបិទអស់បើខ្ញុំណា TikTok បងប្អូនលេងក៏មិនដើរអឺស្អីគេ website ចិន website ទិញទិញដូររបស់ចិនទិញអីវ៉ាន់ online របស់ចិនក៏អត់ដើរនិយាយម៉ាត់សំបីតែ Google ក៏អត់ដើរដែរពីព្រោះមិន top 5មិនមែនធម្មតាណាហ្នឹងហើយខ្ញុំកាន់អាហ្នឹងអញ្ចឹងមិនថាបើសិនជាមិនចែកកូដហ្នឹងទៅឲ្យបងប្អូនប្រើទេសួរថាមានកូដអត់ណាអញ្ចឹងបកវិញរឿងបោកប្រយ័ត្នរឿងបោកទិញលក់មុនជឿជាក់ត្រូវដឹងគេច្បាស់ broker នេះច្បាស់អ្នកខ្លះមានមានខ្ញុំនិយាយអញ្ចឹងដោយសារមានបងប្អូនគាត់ថាចេះដាក់លុយឲ្យគេ500បើ account បាត់ឆឹងហើយ block ចោលទៀតលុយ500បងប្អូនមាន500មាន300បងបងបងណាដែលដែលធ្លាប់ចាញ់បោកហើយហើយមកយកកូដខ្ញុំហ្នឹងគាត់ដឹងឯក្នុងនេះគាត់ស្ដាប់ហើយគាត់ដឹងតែគាត់ហើយមាន300មាន500ហើយនឹងបរទេសនោះគាត់អស់ច្រើនមានបរទេសទៀតក្នុងនេះមានបរទេសដូចជា7 8នាក់ជនជាតិគេសុទ្ធហ្មងមានបងមួយនោះគាត់ជនជាតិគេដែរតែនិយាយខ្មែរបានម្នាក់ទៀតនិយាយតិចតិចមានជនជាតិខ្មែរនៅបរទេសដែរហ្នឹងហើយមានច្រើន អញ្ចឹងមុននឹងជឿជាក់ broker ណាមួយសិក្សាពីគាត់ឲ្យច្បាស់ប្រយ័ត្នគាត់បោកកុំឃើញថាវីដេអូឡើងចុះឡើងចុះអញ្ចឹងជួនកាលគាត់យកវីដេអូគេជួនកាលគាត់ធ្វើណាបច្ចេកវិទ្យាច្រើនណាស់អញ្ចឹងបងប្អូនប្រយ័ត្ន AI ច្រើនណាស់អញ្ចឹងប្រយ័ត្នមែនតើណាអញ្ចឹងមុនជឿជាក់ត្រូវពិនិត្យមើលឲ្យច្បាស់ broker ណាក៏ដោយកុំឲ្យបងប្អូនចាញ់បោកគេហើយមួយទៀតការសម្ដែងតុបតែងគ្រឿងអលង្ការទូទស្សន៍4 5កុំព្យូទ័រ7 8ដាក់មនុស្ស4 5នាក់ឈរអោនមើលអោនមើលអឺតលិចអឺតកើតហ្នឹងអាចជាអន្ទាក់ធម្មតាឲ្យយើងវិនិយោគអញ្ចឹងបងប្អូនត្រូវប្រយ័ត្នខ្ញុំមិនថាអ្នកណាណាណាហើយខ្ញុំនិយាយនេះក៏មានប៉ះពាល់ដល់ណាដែរបើបងប្អូនណាមានកំណត់ចង់បោកគេមានខ្លួនទៅតែបងប្អូនត្រឹមត្រូវអត់អីទេខ្ញុំជូនពរដែលបានចែករំលែកណាទោះបងប្អូនរកចំណូលមែនប៉ុន្តែបងប្អូនចែកបទពិសោធន៍ឲ្យគេដើម្បីឲ្យគេរកប្រាក់ចំណេញបន្តទៀតអាហ្នឹងមិនថាទេធម្មតាយើងបើអាជីវកម្មយើងត្រូវការមានកូនចៅមានបុគ្គលិកជួលកន្លែងស្ថានភាពអីចឹងឬក៏អាផាតមិនណាមួយដាក់បុគ្គលិកបើកម៉ាស៊ីនជាអស់លុយហើយអញ្ចឹងត្រូវការចំណូលហើយអាហ្នឹងខ្ញុំប្រកាន់ទេតែសម្រាប់អ្នកបោកអញ្ចឹងបងប្អូនប្រយ័ត្នរឿងអ្នកបោកមួយទី2គេថាមាន AI ពាក្យថា AI បងប្អូនត្រូវយល់បងប្អូនដែលយកកូដខ្ញុំទៅដឹងហើយមិនថាត្រូវដឹង AI នេះអានេះកុំឃើញក្រហមកុំអាចគិតក្នុងនេះក្រក់ខ្ញុំអ្នកសេកូដខ្ញុំត្រូវតេស្តវាតែដើមដើហ្នឹងហើយឥឡូវខ្ញុំនិយាយរឿងពាក្យ AI បងប្អូនអ្នកលេង trade លេង forex ដឹងហើយវាឡើងចូលទៅខ្លួនឯងចង់សក់កនេះបើកាហ្វេមិញforex អត្រាប្តូរប្រាក់វាឡើងចុះខ្លួនឯងនេះដូចចេះវាត្រូវឡើងឡើងវាត្រូវចុះចុះណាវាឡើងចុះខ្លួនឯងណាអញ្ចឹងយើងកំណត់វាអត់បានទេអញ្ចឹងធម្មតាពាក្យ AI វាច្បាស់ជាឆ្លាតហើយពួក AI វាបកប្រែថាគូក្បាលស្បាក់និមិត្តណាអញ្ចឹងវាខ្លាំងជាងមនុស្សវាធ្វើការទិញដូរខ្លួនឯងចំណេញពេលណាបិទខ្លួនឯង AI ត្រូវមាននេះ take stop loss និង take profit មានថាវាបិទបើកខ្លួនឯងអត់មែនមនុស្សចុចទេហើយវាធ្វើការទិញដូរច្រើនបងប្អូនដែលយកគោលខ្ញុំទៅដឹងហើយចេញចាក់ជិបជិបជិបច្រើនណាអញ្ចឹងថាមុននឹងជឿជាក់ត្រូវប្រយ័ត្នអានេះវាអញ្ចឹងមួយខ្ញុំចង់បើកអាហ្នឹងបើកអាតេស្តយុគមិញនេះណាចេះនេះឲ្យបងប្អូនដឹងថាវាទិញដូរមិនហើយដូចជំរាបហ្នឹងវីដេអូទាំងអស់សកលឹះហ្នឹងហើយសកលឹះណាហើយចង់បើកមែននេះយេហើយកាំងទៀតមិនជ្រុលដៃលុបអើមិនលុបទេដកដុយបែមែនខ្ញុំចង់ធ្វើបីស្រួលមកឥឡូវនិយាយតហ្មងAI វាធ្វើការទិញដូរខ្លួនឯងវាអត់មានវិធីណាដែលចំណេញឲ្យវាអត់ចុចបិទទេយល់ទេបងប្អូនអានោះពាក្យ AI អញ្ចឹងប្រយ័ត្នចាញ់បោករឿងហ្នឹងមែនតើការសម្ដែងគេសម្ដែងសមប៉ុន្តែសម្ដែងមុនសមត្រូវមាន clear ត្រឹមត្រូវវិធីបោកខ្ញុំមិននិយាយអាហ្នឹងចង់និយាយថាអ្នកបោកអ្នកអត់បោកអ្នកគេត្រឹមត្រូវអត់អីទេតែបើអ្នកបោកគេមានខ្លួនហើយពាក្យ AI វាដើរខ្លួនឯងវាធ្វើការទិញដូរខ្លួនឯងចោលអាទ្របឡើងចុះឡើងចុះខ្លួនឯងទាំងអស់អញ្ចឹងពេលចំណេញវាបិទខ្លួនឯងពេលខាតដល់កំពូលណាមួយវានឹងចុចបិទអាហ្នឹង AI វាដើរខ្លួនឯងតែបើបងប្អូនមើលទៅពិនិត្យហើយហើយអ្នកខ្លះមិញនេះព្រឹកមិញម៉ោង8ជាងនេះខ្ញុំបើកមើលទៅឃើញគេថតនេះថតក្រាបថតអីថតអាកន្លែងចំណេញនេះឃើញចំណេញច្រើនប៉ុន្តែគេថតពីចម្ងាយមកដល់ចិត្តលេងគេអត់ឲ្យឃើញច្បាស់អាហ្នឹងគេអត់និយាយមកគេប្រហែលជាលាក់អីមួយយើងមិនដឹងយើងមិនដឹងមិនដឹងពិតប្រាកដមិនប្រាកដទេតែសំខាន់យើងបងប្អូនត្រូវប្រយ័ត្នពិចារណាទៅរឿងហ្នឹងធម្មតា AI វាត្រូវនេះដូចខ្ញុំមុននឹង say AI ក៏ពិតខ្ញុំអត់ដែរស្វែងយល់រឿង AI ហ្នឹងទីអត់ដែរស្វែងយល់សោះតែហ្មងសំបីតែ say code ដូចគ្នាខ្ញុំឆាតសួរបងប្អូនខ្ញុំបងប្អូនខ្ញុំគេធ្វើការនៅ forex ហ្នឹងមួយតែមិនដឹង forex ជាមួយខ្ញុំអត់ដឹងទេ forex អើនៅតាក់ទងគេធ្វើការនៅ broker នៅខ្មែរហ្នឹងហើយខ្ញុំសួរថាអាហ្នឹងគេហៅស្អីនេះអាស្អីហ្នឹងស្អីខ្ញុំអត់ដឹងព្រោះហើយមិនសេកូដត្រូវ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 ចេះអាហ្នឹងទៅសេកូដកើតបកចេះសេកើតទេអញ្ចឹងខ្ញុំសិក្សាច្រើនណាស់ហ្មងចេះហើយពេលវេលាខ្ញុំសិក្សាប្រហែលជាមួយអាទិត្យដែរតែបើថាលេងក្រៅខ្ញុំលេងយូរហើយតែខ្ញុំមិនលេង MT5 ទេតែល្បីមកក្រោយហ្នឹងគឺល្បី MT5 ខ្ញុំក៏លេងទៅហើយលេងទៅវាដូចជាអត់សូវចំណាប់អារម្មណ៍ហ្នឹងហើយតែតែឃើញគេលេងក្នុងមើលក្នុងទូរស័ព្ទដូចស្រួលដែរទិញលក់អីស្រួលដែរតំណងក៏រៀនតែរៀនទៅក៏តិចតួចទៅហើយអត់សូវចេះបច្ចេកទេសទេខ្ញុំក៏ សួរបងខ្ញុំសួរពេលខ្លះគេឆ្លើយពេលខ្លះគេអត់ឆ្លើយគេថាចាំតិចគេតាក់ទងវិញបាត់ឆឹងហើយដឹងហើយបងបើលឺប្រាប់បងផងមិនបាត់ឆឹងហ្នឹងមិនអីអាងមានប្តីចោលបងហ៎គាត់បងខ្ញុំឯងបងជ្រុនមួយខ្ញុំអញ្ចឹងបកវិញនេះ SL និង Take Profit AI វាដើរដោយខ្លួនឯងវាបិទវាបើកដោយខ្លួនឯងអញ្ចឹងថាតែខ្ញុំទៅសេកូដទៅមានការកំណត់តែនេះកំណត់ប្រហែលប្រហែលហើយ profit ប្រហែលភាគរយដើម្បីវាបិទអាហ្នឹងខ្ញុំកំណត់អស់ហើយអញ្ចឹងបងប្អូនអាចធ្វើការកែខ្លួនឯងបានហើយកូដដែលបងប្អូនយកទៅពីខ្ញុំ support MT5 broker ណាក៏ដោយឲ្យទៅដាក់ចូលក្នុង MT5 បានវា support ទាំងអស់ខ្ញុំផ្ដោតលើអាហ្នឹងហើយអឺលើមាសទិញដូរលើមាសទី1ទី2 BTC កូដហ្នឹងវាបងប្អូនកែទៅអាបើកែនេះហើយរៀងកែនេះអានេះរៀងខុសពីអានេះអានេះរៀងបងប្អូនខ្លួនឯងមិននិយាយអាកូដដាក់ទៅហើយនៅក្នុង option ដែលអឺបងប្អូនកំណត់ហ្នឹងវាផាកផែឡើងអញ្ចឹងកែតិចទៅត្រូវហើយហើយអានេះបងប្អូនស្រាវជ្រាវទៅសម្រាប់ដៃថ្មីគេដឹងហើយគេអាចកែបានហើយចុចសៅតិចអាចលេងហ្នឹងបានច័ន្ទគាច័ន្ទច័ន្ទដល់សុកលេងនេះទៅសៅតិចគេលេងលេងនេះហើយអ្នកណាចង់លេងលេងសេចចិត្តអាហ្នឹងបងប្អូនខ្ញុំអត់បង្ខំទេហ្នឹងហើយហើយដឹងតែមានប៉ុណ្្នឹងទេចង់ថាប្រយ័ត្នធ្វើអីក៏ដោយប្រយ័ត្នគេបោកតែប៉ុណ្្នឹងទៅបានណាបើនឹងជឿជាក់ហ្នឹងហើយខ្ញុំអត់មានដាស់តឿនបងប្អូនទេព្រោះអត់ចង់ឲ្យគេបោកលុយបងប្អូនខ្ញុំក៏ត្រូវគេបោកដែរតែមិនមែនគេបោកអានេះគេរឿងអនឡាញនេះរឿងកូដ AI គេព្យាយាមបោកខ្ញុំហើយជា7 8នាក់បរទេសមិនដឹងបរទេសនៅខ្មែរឬបរទេសនៅស្រុកគេអត់ដឹងទេព្យាយាមបោកបោកខ្ញុំមិនចេញខ្ញុំមានលុយណៃបោកបើស្រីស្រីបោកខ្ញុំអស់ហើយហ្នឹងស្រីស្រីបោកទៅលុយខ្ញុំមិនដឹងមិនដូចជាមិនតន់ជួបស្នេហ៍ប៉ិតចេះតែបោកហើយបោកទៅលុយអត់ព្រមបោកខ្លួនខ្ញុំឆ្ងល់ដែរព្រមបោកខ្លួនមិនបោកបាត់តែឥឡូវលែបោកខ្លួនហើយហេតុច្រើនហ្នឹងហើយហ្នឹងហើយហ្នឹងមានប៉ុណ្្នឹងទេមុននឹងជឿជាក់អីវាប្រយ៉ែងទេបងប្អូនណាតាមបណ្ដាញសង្គមកុំឃើញលុយខ្វាកទៅកូដខ្ញុំដែលឲ្យបងប្អូនទៅបើបងប្អូនចេះហាក្នុង1ម៉ោងរកបាន140ដុល្លារ150និយាយតាមត្រង់ខ្ញុំថ្ងៃមុនខ្ញុំធ្វើបាន140ខ្ញុំធ្វើបានជាកន្លះម៉ោងហងជឿថាអឺបើចេះទទួលបានផលប្រយោជន៍ច្រើនហើយបើអត់ចេះរៀនតទៀតហើយសួរថាហើយចុះខ្ញុំនេះអ្នករសេនេះរកបានច្រើនណាខ្ញុំមានរកបានច្រើនខ្ញុំមានពេលណាខ្ញុំមានពេលបើខ្ញុំមានពេលមុខកុំព្យូទ័រអូខេរកលុយបានហើយអឺចេះបើមុខកញ្ចក់ឡើយណាមួយទៀតអឺកូដនេះណាបើបងប្អូនបិទកុំព្យូទ័រ AI នឹងវាដើរទេវាបិទហើយមានអ្នកសួរច្រើនម្សិលមិញថ្ងៃហ្នឹងបើបិទកុំព្យូទ័រវាដើរទេអញ្ចឹងមុននឹងឲ្យវាដើរតើបើកកុំព្យូទ័រហើយយើងមើលតាមទូរស័ព្ទទៅហើយកុំដើរចោលណាក៏ប្រាប់កុំដើរចោលនៅចិត្តកុំព្យូទ័រនៅចិត្តទូរស័ព្ទដៃហើយអង្គុយមើលយកទៅ profit ទៅតែបងប្អូនដើរចេញប្រយ័ត្នតា broker គេធ្វើការពីលើហ្នឹងវា error ទីទួចបងប្អូនចាត់ខាតធម្មតាបើយើងយកលុយពីគេច្រើនគេអត់សប្បាយចិត្តទេត្រូវហ៎តែបើគេយកលុយពីយើងយើងក៏អត់សប្បាយចិត្តដែរដូចគ្នាអញ្ចឹងបងប្អូនខ្ញុំនិយាយតែប៉ុណ្ណឹងបងប្អូនយល់ហើយថាត្រូវធ្វើម៉េចបិទកុំព្យូទ័រវាដើរទេណាហើយបើបើកឲ្យដើរចោលទៅអង្គុយផឹកកាហ្វេនៅណានៃគៀនជាងគៀនផ្ទះគេណានៃអីកុំអសោះប្រយ័ត្នគេធ្វើការបងប្អូនរត់មកបិទ AI អត់ទាន់លើហើយណាអានឹងចឹងពួក AI ដើរតបងប្អូនចុចកន្លែងបិទនេះអានឹងទេវាបិទហើយបើមិនចឹងទេតនេះបិទកុំព្យូទ័រនឹងហ្មងឬក៏ shut down ទៅវាបិទហើយអានឹងចឹងប៉ុណ្្នឹងទេដូចមានអីត្រូវដាស់ទៀតបងប្អូនទេហើយដាក់10រៀលនេះដៃថ្មីដាក់10ដុល្លារតែតេស្ត demo សិនមុនដាក់10ដុល្លារតេស្ត demo ឆ្អែតឆ្អន់តេស្ត demo មួយណាវាយ demo មួយហ្នឹងឆ្អែតឆ្អន់ចំណេញគិតថាចំណេញហើយវាយមែនតែនប៉ុន្តែប្រយ័ត្ន broker ធ្វើស៊ីធ្វើស៊ីមិនតែ demo 1លើ100ដើរតែមែនតែន real 1លើ100ដើរទេអាច1លើ150 1លើ200ណាប្រយ័ត្នតែប៉ុណ្្នឹងទេអានឹងកលឹះខ្ញុំព្រោះមានអ្នកគេថាបង demo អត់ដើរទេអឺដល់តែមិនអឺ demo ដើរតែមិនតែអត់ដើរតែតែតែឡើងតិចទេដើរឡើងទៅដើរមែនគេអរគុណតែប៉ុណ្្នឹងហ្នឹងហើយអត់មានអីចង់បានបងប្អូនទេក៏ប្រាប់ថាទឹកដីកូនខ្មែរខ្ញុំមោទនភាពខ្លួនឯងទោះខ្ញុំអត់បានលុយក៏ខ្ញុំមោទនភាពដែររាល់ថ្ងៃមែនតាខ្ញុំប្រាប់ប៉ាម៉ាខ្ញុំថាមោទនភាពឯងកូនខ្មែរឯងសេបានរយៈពេលខ្ញុំសេ4ថ្ងៃគត់អត់មានពីណាធ្វើបានទេខ្ញុំជឿជាក់អត់បានរៀនសូត្រផ្នែកហ្នឹងទេអត់មានសញ្ញាបត្រផ្នែកហ្នឹងទេហើយបានមកក៏ចែកចោលចែកជូនបងប្អូនទៅខ្ញុំមិនមែនការងារផ្នែក forex ទេបើខ្ញុំតនេមិនធ្វើការក៏បានដែរតែធ្វើម៉េចយើងជាប់ការងារហើយយើងនេះមិនអាចចង់និយាយថាតែរស់ក៏រួចសាយក៏រួចហ្នឹងហើយជាប់ធ្វើការហើយជាប់ហើយមិនអាចនេះបានទេបើ ពីមុនអត់មានការងារធ្វើពីចេញពីនៅរៀនមកចាប់យកអាហ្នឹងបានបាត់ហ្នឹងនៅតែហ្នឹងហើយបដិសល់បាត់ហើយដល់ថ្ងៃមានសល់អីទេហើយប្រចាំចែងការសម្ដែងរបស់គេខ្ញុំអត់ចេះសម្ដែងដូចគេទេបងប្អូនអើយហើយបើចេះសម្ដែងហ្នឹងខ្ញុំបោកលុយបងប្អូនបានហើយដាក់ទិសខ្ញុំមានគោតមែនតែនក៏ដោយខ្ញុំអាចបោកលុយបងប្អូនឲ្យចេញហើយមិនថានេះទេមានអីបាក់បោកដាក់តាំងទូទស្សន៍រៀបចំទៅបោកម៉ាស៊ីនចាក់កុំព្យូទ័រទៅទូទស្សន៍ខ្ញុំមានថានេះ80អ៊ីងហ៎80អ៊ីងស្ដើងទៀតនេះខ្ញុំមាន4 5គ្រឿងខ្ញុំចែកបងប្អូនអស់ហើយចឹងថាខ្ញុំអត់ចេះសម្ដែងទេហើយមានអីសារដាក់ទិសមានប៉ុណ្ណឹងជូនពរបងប្អូនរកស៊ីមានបានទៅតែប៉ុណ្ណឹងហ្នឹងហើយហើយជួបខ្ញុំហៅក៏ហៅមិនហៅក៏ហីដែរតែខ្លាចខ្ញុំខ្លាចអត់ចាំបងប្អូនវាច្រើនអ្នកពេកហ្នឹងហើយហើយខ្ញុំមិនសូវបានដើរទេ4ឆ្នាំហើយអត់ដែលបានដើរដូចនិយាយក្នុងវីដេអូអញ្ចឹងអឺមានតែប៉ុណ្្នឹងទេខ្ញុំរៀបចំចេញទៅធនាគារបន្តិចធ្វើការឲ្យគេសុំមិនសុំគេឲ្យមកយកឯកសារទៅផ្ទះរៀបចំអីចឹងហ្នឹងហើយអញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណច្រើន។